បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនបាទទស្សនាជាមួយនឹងព័ត៌មានតារាទៀតហើយបាទតេតតួជាមួយនឹងតារាសម្ដែងស្រីដែលមានកម្ពស់ខ្ពស់ពីដែរគេនៅក្នុងវិស័យតារាសម្ដែងប្រជាប្រិយភាពរបស់តារាសម្ដែងស្រីទទួលបានការគ្រប់គ្រងខ្លាំងគួរឲ្យកត់សម្គាល់មិនថានៅក្នុងប្រទេសណានោះទេតែក៏មានភាពលេចធ្លោរបស់ពួកគេក៏បានផ្សព្វផ្សាយទាំងនៅប៉ៃអាស៊ី នៅនៅប៉ៃអរ៉ុបផងដែរជំនាញគ្នាដែរក្រៅពីមានទេវសោអាចសម្ដែងបានគ្រប់សាច់រឿងគ្រប់តួអង្គនឹងមានរូបសម្រស់ទាក់ទាញហើយនោះតារាសម្ដែងស្រីទាំងនេះថែមទាំងត្រូវបានបណ្ដាហ្វេនៗចាប់អារម្មណ៍ផងដែរជំនាញកម្ពស់ខ្ពស់សាលារបស់ពួកគេជាការពិតណាកម្ពស់របស់ពួកគេពិតជាស័ក្តិសមនឹងរូបរាងនិងដល់ខ្លួនដ៏សិចស៊ីរបស់ពួកគេជាហេតុធ្វើឲ្យតារាសម្ដែងស្រី កាន់តែមានមុនស្នេហ៍ខ្លាំងហើយក៏ជាហេតុធ្វើឲ្យแฟนๆនិងសុភាពបុរសជាច្រើនពិតជាពេញចិត្តចំពោះតារាស្នេហ៍ស្រីទាំងនេះថែមទាំងប្រាថ្នាចង់បានកម្ពស់ខ្ពស់និងស្រស់ស្អាតដូចជាไอดอลទាំងនេះដែរតោះចង់នឹងថាតើមានតារាស្នេហ៍ស្រីណាដែលមានកម្ពស់ខ្ពស់ពីដាច់ជាងគេនៅក្នុងប្រទេសកូរ៉េខាងត្បូង ទីមួយនេះគឺតារាសម្ដែងស្រីស៊ីងហេសានដែលមានកម្ពស់1.72ផងដែរបាទចឹងកម្ពស់មែនតើជុំនឹងតារាសម្ដែងស្រីស៊ីងហេសានបាទជំនិនដល់ខ្លួនដល់ស្រលូនស្រស់ស្អាតមែនតើបាទបាទជុំដល់តារាសម្ដែងស្រីហានឆេយុង ดาราสมัยสตรีรุ่นนี้ก็มีกระปูมือแมทเจ็ดสิบปีผงได้บักกระปูเมนเทนมาจูมินยังสมรรถกระดูกเจ็ดดองคลุ้นตัวตัวบานเพียบเลยระบายบ่าจูมินยังรุกเรียงโดยเฉพาะไอ้กระปูนั่งสมรรถเพียบสมัยผงได้บ่ายังจูมินยังดาราสมัยสตรีโกชูจันบ่าดำมีกระปูมือแมทเจ็ดสิบปีผงได้ บ่าขปูเมนเทนบ่าชมเป็นดองครูนก็ได้ชื่อจึงบ่าอย่างสโรลนพองได้บ่าชมรอดาราสมัยสไรยูจูบ่าดำมีนกระปูเหมือนแมทเจ็ดสิบปีพองได้บ่าชมรอดาราสมัยสไรจุนเชยจุนบ่าดำมีนกระปูเหมือนแมทเจ็ดสิบใบพองได้ บาดราสไตล์เซเลนี้ปัจจุบันเพียบเรียบปานบาคลาเมนเทนบรรทบปีสัมไดน์สายพยนต์จูเมนตุไอโปรจิตรานไอพิชเชอร์เพียบประบอกกันยะก็ตุบานในก้ากอมตรูกจรานนาได้บาสรสามเมนเทนบาจอมรอดราสไตล์เซเลนี้ยูวอนบาได้มีกระปูไม่แมทจะไปพงไหน បាទចូលមកដល់តារាសម្ដែងស្រីហាគូអុនបាទដែលមានមួយម៉ែត្រ74ផងដែរបាទចូលមកដល់តារាសម្ដែងស្រីឈូជីវូបាទដែលមានកម្ពស់1.74ផងដែរបាទខ្ពស់ខ្ពស់មែនតើបាទសម្រាប់តារាដែលទទួលបាននៅកម្ពស់បាទខ្នាតអន្តរជាតិផងដែរ បាទចូលមកដល់តារាសម្ដែងស្រីលីសុងឈូបាទដែលមានកម្ពស់1.74ផងដែរឈូមែនតើបាទចូលមកដល់តារាសម្ដែងស្រីលីដាហេដែលកញ្ញាមានកម្ពស់រហូតដល់1.73ផងដែរបាទនេះគឺជាកម្ពស់របស់តារាកូរ៉េដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងនៅក្នុងប្រទេសកូរ៉េផងដែរ បាទសូមធ្វើការបញ្ចប់ផងដែរគណៈបណ្ដាយ kpop នារីដំបងគេដែលត្រូវបានអញ្ជើញចូលរួមនៅក្នុងព្រឹត្តិការណ៍ផងដែរព័ត៌មានដកស្រង់នៅក្នុងប្រទេសកូរ៉េក្រុមចម្រៀង G-Friend ទទួលការគាំទ្រយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់តាមរយៈទេពកោសល្យរបស់ពួកគេ
បាទសូមជម្រាបផងដែរថាក្រៅពីមានសមត្ថភាពខ្ពស់រួមមានការសម្ដែងនិងការរួមច្រៀងពិសេសនៅទៀតនោះរូបសម្បត្តិរបស់ពួកគេក៏មានភាពទាក់ទាញមិនអនឡាញជាការពិតណាស់កាលពីថ្មីថ្មីនេះក្រុមជីហ្វ្រេនបានខ្លះទៅជាក្រុមចម្រៀងគេផប់នារីដំបងគេដែលត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងបទសម្ភាសពិសេសជាមួយនឹងលោកម៉ាក់ខូលីននៅក្នុងព្រឹត្តិការណ៍ក្រេមី ស្រោមនេះដែរកម្មវិធីនេះបានធ្វើឡើងដើម្បីឲ្យសិល្បករនៅក្នុងឧស្សាហកម្មតន្ត្រីបានចែករំលែកបទពិសោធន៍រៀនខ្លួនអំពីតន្ត្រីនិងការជះឥទ្ធិពលដល់យុវជនសម័យថ្មីបាទជាស្ដែងតាមរយៈវីដេអូឆាតសមាជិកម្នាក់បាននិយាយអំពីប្រធានបទផ្សេងៗគ្នារួមទាំងគុណសម្បត្តិនានាដែរពួកគេទទួលបានភាពជោគជ័យនៅក្នុងព្រឹត្តិការណ៍ នៅក្នុងព្រឹត្តិការណ៍ទាំងនោះពួកគេគឺបាននិយាយអំពីភាពជោគជ័យឬជាការងារដើម្បីបំផុសគំនិតតាមរយៈតន្ត្រីអស់ខ្លះទៅជាដំបូន្មានល្អៗសម្រាប់មនុស្សសម័យថ្មីដែលចង់រៀនស្វែងយល់ពីតន្ត្រីផងនោះបាទនេះគឺជារូបភាពសម្រាប់ការ វីដេអូឆាតបាទជួយមួយនឹងអ្នកគ្រប់គ្រងផងនោះបាទជាពិសេសគឺសមាជិកដែរទទួលបានការអញ្ជើញចូលរួមនៅក្នុងឱកាសធ្វើបទសម្ភាសន៍នោះបានទៅលើតារាចម្រៀងក្រុម G-Friend ផងដែរដែលមានសមាជិកប្រាំមួយដួងដែលមានសម្រស់ស្រស់ស្អាតរៀងខ្លួនផងនោះបាទជាពិសេសគឺប្រធានបទក៏បាននិយាយអំពីភាពជោគជ័យរបស់ក្រុមទាំងនេះ ហើយជាពិសេសគឺតារាចម្រៀងនិមិត្តមួយតែងតែលើកយកបាននៅគំនិតល្អៗចែកជូនទៅដល់ហ្វេនៗរបស់ពួកគាត់ផងនោះបាទតែក្នុងជំនាញពលរដ្ឋដារាសូមធ្វើការបញ្ចប់ត្រឹមនេះបាទយើងបន្តទស្សនាជំនាញជីវិតគ្រូសារបស់លោករ៉ែនផងនោះបាទមានសេចក្តីរាយការណ៍ថាគូស្វាមីភរិយាវ័យចំណាស់មួយគូ ដែលមានវ័យ70ឆ្នាំត្រូវពីនៃបន្ទាប់ពីពួកគេបានទៅផ្ទះរបស់តារាចម្រៀងរ៉ែននិងធ្វើការរអ៊ូរទាំអំពីប្រាក់ដែលពួករបស់រ៉ែនចំពោះពួកគេកាលពីជាង20ឆ្នាំថ្មីនេះយោងតាមរបាយការណ៍សារព័ត៌មានកូរ៉េបានដឹងថានៅថ្ងៃទី 16 ខែធ្នូលោកយូឆាងហូដែលជាចៅក្រុមជាន់ខ្ពស់នៃតុលាការក្រុងសេអ៊ូលបានកាត់ទោសបរិមាណអ្នកដែលអាយុ 79 ឆ្នាំនិង ពន្ធរបស់គាត់មានអាយុ 73 ឆ្នាំដោយពិន័យជាទឹកប្រាក់ចំនួន 70 វ៉នដែលស្មើនឹងទឹកប្រាក់ដុល្លារបាទរហូតដល់ 642 ដុល្លារនៅក្នុងម្នាក់ៗបើរឿងនេះកើតឡើងបន្ទាប់ពីប្តីប្រពន្ធវ័យចំណាស់មួយគូនេះបានអាងថាឪពុករបស់លោករ៉ែនដែលបង្ហើបត្រឹមតែត្រកូលរបស់គាត់គឺលោកជុងបានទៅទិញអង្ករនៅឯហាងលក់ស្រូវរបស់ពួកគេ នៅក្នុងទីក្រុងសេអ៊ូលកាលពីជាង20ឆ្នាំមុនប៉ុន្តែមិនដែលសងប្រាក់ដែរជំពាក់នោះទេក្រោយមកពួកគេសម្រេចចិត្តទៅផ្ទះរបស់លោករ៉ែនដែលលោកកំពុងរស់នៅជាមួយនឹងឪពុកម្ដាយរបស់លោកដោយស្រែកពីក្រៅរបងថាឆាប់សងលុយថ្លៃអង្គរវិញមកថែមទាំងបានបំបាយសោទ្វារដែលមានតម្លៃជាង 20,000 ប៉ុនដែលស្មើនឹងទឹកប្រាក់គឺ182 ដុល្លារ ហើយបង្ខំបើកទ្វារដោយគ្មានការអនុញ្ញាតព្រមទាំងលួចចូលនៅក្នុងផ្ទះរបស់លោកថែមទៀតនោះបាទគូបញ្ជាក់ថាប្តីប្រពន្ធវ័យចំណាស់មួយគូនេះក៏ធ្លាប់បានបង្ហោះសារនៅលើបណ្ដាញសង្គមកាលពីឆ្នាំ 2018ដោយចាត់ប្រកាសនៅពុកម្ដាយរបស់រ៉ែនថាជំពាក់លុយប្រាក់ពួកគេហើយពួកគេបានអ้างថាពុកម្ដាយរបស់រ៉ែនធ្លាប់ជាម្ចាស់ហាងនំខេតហើយបានខ្ចីប្រាក់ចំនួន 20 លានហ្វុនដែលស្មើនឹងទឹកប្រាក់20,000 ដុល្លារពីពួកគេបាទទាំងពីរក៏ត្រូវបានអ้างថាឪពុកម្ដាយរបស់រ៉ែនបានសន្យានឹងសងពួកគេប៉ុន្តែមិនដែលធ្វើទេបាទប្រិមត្តបានជ្រាបបាទជាមួយនឹងព័ត៌មានតកតងជាមួយនឹងបាទលោកអ៊ំម្នាក់ដែលក៏មានវ័យ 79 ឆ្នាំក៏ដូចជាភរិយារបស់គាត់ក៏មានវ័យ 73 ឆ្នាំក៏បានទៅផ្ទះរបស់លោករ៉ែន
ដែលចោតថាឪពុកម្ដាយរបស់រ៉ែនគឺចំពាក់លុយគាត់រហូតដល់ 20,000 ដែលតឡាការទីក្រុងសេអ៊ូលក៏បានចោតប្រកាន់ពីបទរំលោភសិទ្ធិដោយគ្មានការអនុញ្ញាតនោះក៏ត្រូវបានបង់ជាទឹកប្រាក់រហូតដល់ $600 ជាងក្នុងម្នាក់ផងនោះបើរងចាំក្រោយជាព័ត៌មានអាប់ដេតថាតើឪពុកម្ដាយរបស់រ៉ែនពិតជាបានចំពាក់លុយលោកតាលោកយាយនោះដែរឬទេបើរងចាំព័ត៌មានអាប់ដេតថ្មីពីឆានែលរបស់យើងខ្ញុំសូមអរគុណ